ស្ដាប់ស្វាយំបងប្អូនតូចសត្វតូចយំនៅក្នុងព្រៃខាងភ្នំខាងក្រោយណាបងស្រែកនេះជាការក្រូចការជែកខាងក្រោយភ្នំគឺតូចមានតូចមានស្វាបងស្រែកយំស្រែកហូរក៏ជ្រាវស្រែកទីលើហើយស្រែកទៀតហើយនៅលើសំឡេងនេះគឺសំឡេងសត្វស្វាសត្វតូចយំ